សូមគោរពអញ្ជើញពុទ្ធបរិស័ទលោកអ្នកស្ដាប់ស្ដាប់នៅការអានប្រវត្តិព្រះអសិទេមហាសាវកភាគ3ជាបន្តកាលសោរយៈនៅរួមជាមួយនឹងសិទ្ធិបុត្រមានកូន2នាក់ទៀតកាលពីមុនដែលគេនៅក្នុងសោរយៈនគរគេមានភរិយានិងមានបុត្រ2នាក់ទៅហើយរួមបុត្រទាំងមុនក្រោយត្រូវជា4នាក់ជាតិនេះធ្លាប់ជាស្វាមីគេផងនិងធ្លាប់ជាប្រពន្ធគេផងពេលជាខាងក្រោយមកគេបានជ្រាបដំណឹងពីសម្លាញ់ដែលនាំទំនិញមកលក់នៅនគរតកសិលាថាព្រះមហាកច្ចយនៈមកអាស្រ័យនៅក្នុងនគរនេះទើបត្រៀមរៀបចំចង្ហាន់និងគ្រឿងសក្ការៈទុកប្រគេនហើយនិមន្តព្រះថេរៈមកផ្ទះរបស់ខ្លួនសោរយៈបានដំណើររឿងក្នុងកាលមុនឲ្យស្វាមីស្ដាប់ហើយស្វាមីក៏បាននាំចូលទៅសូមខមាទោសចំពោះព្រះថេរៈព្រះថេរៈក៏បានអត់ទោសឲ្យភេទស្រីបាត់ទៅមួយរំពេចភេទបុរសក៏បានប្រកាសឡើងដូចដើមវិញព្រះមហាកច្ចយនៈបានស្ដាប់រឿងនេះហើយកើតការស្លុតចិត្តនិងការពារមិនឲ្យហេតុយ៉ាងនេះកើតឡើងទៀតព្រោះការគិតមិនល្អទើបលោកអធិដ្ឋានឲ្យរូបរបស់លោកមិនស្អាតមិនគួរឲ្យចង់មើលទៀតផងនៅមានរឿងដែលសម្ដែងដល់ព្រះមហាកច្ចយនៈថាជាអ្នកមានរូបល្អស្អាតឥតខ្ចោះមានពណ៌សម្បុរលឿងដូចជាមាសនិងមានអ្នកដតេពលសរសើរលោកថាមានបកិលិកលក្ខណៈប្រៀបដូចព្រះសម្ពុទ្ធតាមដែលមានរឿងដំណាលទុកក្នុងគម្ពីរអសិទេមហាសាវកនិពានថាព្រះមហាកច្ចយនៈជាអ្នកមានសិលសមាធិបញ្ញាសម្រាប់សម្រួលអរិយបទប្រសច្ចៈភ័យនៅក្នុងកត់ក្នុងព្រៃស្រស់មានមនុស្សត្រឈឹងត្រឈៃដែលតាំងនៅជើងភ្នំបច្ចលិតបរពតដោយអាស្រ័យនៅហេមនគរជាទីគោចរបណ្ឌបាទលោកបានសំដែងធัวធ្វើឲ្យមនុស្សនិងទេវតាកើតសេចក្តីត្រេកអរក្នុងការបរិច្ចាគទានក្នុងការរក្សាសិលនិងមានសទ្ធាជ្រះថ្លាក្នុងព្រះសាសនារហូតដល់មានការគោរពចំពោះព្រះរតនត្រ័យជានិច្ចនិរន្តរ៍រូបកាយរបស់ព្រះមហាកច្ចយនៈនោះស្អាតពេកក្រៃរោគព្រះថេរានុថេរៈទាំងឡាយប្រៀបទៅមិនបានវាលែងតែព្រះមុនីចេញប៉ុណ្ណោះដោយមានពាក្យពណ៌នាសរសើរលោកថាកាលបើព្រះមហាកច្ចយនៈទេចារិកបណ្ឌបាទទៅក្នុងប្រទេសណាមនុស្សនិងទេវតាទាំងឡាយក្នុងប្រទេសនោះពោលសរសើរស្រែកឡើងថាសត្ថាអាកិតោពួកយើងព្រះបរមគ្រូមកប្រោសពួកយើងហើយទើបនាំគ្នាធ្វើសក្ការៈបូជាសម្ដែងនៃការគោរពថ្វាយបង្គំព្រះមហាកច្ចយនៈទេនោះដោយការពេញចិត្តកាលបើព្រះថេរៈបានស្ដាប់ពាក្យរបស់មនុស្សនិងទេវតាទាំងឡាយដែលនាំគ្នាពោលសរសើរលើកដំកើងខ្លួនប្រៀបផ្ទឹមជាមួយគ្នានឹងព្រះមុនីទើបលោកគិតពិចារណានៅក្នុងចិត្តថាមនុស្សនិងទេវតាទាំងនេះពោលសរសើរយើងដោយពាក្យមិនសមគួរទាល់តែសោះដោយបាននាំគ្នាហៅខ្លួនយើងថាជាព្រះសក្យមុនីទៅវិញពាក្យនេះរមែងជាការមិនសមគួរទេកាលបើព្រះថេរៈលោកគិតពិចារណាមើលហេតុផលនៃពាក្យសម្ដីរបស់មនុស្សនិងទេវតាទាំងនោះដែលនាំគ្នាពោលសរសើរខ្លួនមិនអាចនឹងអត់ទ្រាំស្ដាប់វាចាដែលពោលសរសើរលើកដំកើងខ្លួនឡើងថ្មើរគ្នានឹងព្រះបរមសាស្តាទៅតទៀតបាន
លោកទៅគិតថាយើងចាំបាច់ត្រូវនិម្មិតរូបកាយរបស់យើងនេះឲ្យផ្លាស់ប្ដូរប្រែប្រួលខុសពីសភាពដើមកាលបើលោកគិតដូច្នេះហើយព្រះថេរៈទៅអធិដ្ឋានចិត្តនិម្មិតរូបកាយរបស់លោកឲ្យរួចខ្លីធាត់អស់នូវភាពស្អាតព្រោះដូច្នោះរូបកាយរបស់ព្រះមហាកច្ឆាយនត្ថិទៅប្រកបមានលក្ខណៈមិនស្អាតរហូតមកដល់សព្វថ្ងៃនេះរឿងឈ្មោះរបស់ព្រះមហាកច្ឆាយនត្ថិជារឿងដែលគួរឲ្យចាប់ចិត្តម្យ៉ាងទៀតក្នុងគម្ពីរអតីតមហាសាវនិពានពោលថាអតីតលោកឈ្មោះថាព្រហ្មបុត្របន្ទាប់មកបានហៅឈ្មោះលោកថាព្រះកិវំបតិទ្ធេព្រោះហេតុថាលោកមានរូបកាយស្អាតក្រៃពេកទេសាក៏ពិរោះដោយព្រះពុទ្ធជាម្ចាស់មហាជនទើបហៅថាកិវំបតិព្រះថាម្ចាស់នៃពាក្យនិយាយការដែលមានចំណេះចេះដឹងអាចអធិប្បាយសេចក្តីឲ្យយល់បានងាយនាំយកខាត់ផលមកបញ្ចុលឲ្យអ្នកស្ដាប់យល់ចូលចិត្តព្រមទទួលការពិតព្រះមហាកច្ឆាយនត្ថិរដ្ឋាជាព្រះថេរៈមួយរូបដែលបានធ្វើសេចក្តីល្អជាច្រើនដូចមានរឿងចារិកទុកក្នុងគម្ពីរមជ្ឈិមនិកាយមជ្ឈិមបណ្ណាសកៈនៃមធុរសូត្រហើយរឿងនេះនៅជាលក្ខខណ្ឌបង្ហាញឲ្យបានដឹងថាលោកមានអាយុយឺនយូរមកដល់ក្រោយព្រះពុទ្ធជាម្ចាស់ទ្រង់រំលត់ខណ្ឌបរិនិព្វានហើយមានសេចក្តីថាសម័យមួយព្រះមហាកច្ឆាយនត្ថិសម្រាប់អេរយបតនៅក្នុងគុន្ធាវ័នទៀបក្រុងមធុរាព្រះបាទមធុរាជអវន្តីបតបានលើដំណឹងថាមនាលយើងដ៏ចម្រើនសមណៈឈ្មោះកច្ឆាយនៈឥឡូវនេះគង់នៅក្នុងគុន្ធាវ័នទៀបក្រុងមធុរាកិត្តិស័ព្ទដ៏ប្រពៃយ៉ាងនេះរបស់ព្រះកច្ឆាយនៈដ៏ចម្រើននោះឯងតែផ្សាយទៅសពទិដ្ឋាលោកជាបណ្ឌិតឈ្លាសវៃមានបញ្ញាជាពហុសូត្រមានសម្ដីដ៏វិចិត្រមានបញ្ញាដ៏ល្អជាអ្នកចាស់ព្រឹទ្ធាចារ្យផងជាព្រះអរហន្តផងការបានឃើញព្រះអរហន្តមានសភាពយ៉ាងនេះជាការញ៉ាំងប្រយោជន៍ឲ្យសម្រេចដោយពិតគ្រានោះព្រះបាទមធុរាជអវន្តីបុត្រទ្រង់ឲ្យរៀបចំយានទាំងឡាយដែលល្អល្អទ្រង់ឡើងគង់លើយានដែលល្អល្អហើយទ្រង់ស្ដេចចេញចាកក្រុងមធុរាដោយយានទាំងឡាយដែលល្អល្អដើម្បីជួបនឹងព្រះមហាកច្ឆាយនៈដោយរាជានុភាពដ៏ធំទ្រង់ស្ដេចទៅដោយយានកំណត់ត្រឹមផែនដីដែលបោះយានទៅបានហើយទ្រង់យាងចុះពីយានទ្រង់ព្រះដំណើរទៅដោយព្រះបាទទាចូលទៅរកព្រះមហាកច្ឆាយនៈលោកចូលទៅដល់ហើយក៏ធ្វើសេចក្តីរីករាយជាមួយនឹងព្រះថេរៈលោកបញ្ចប់ពាក្យដែលគួររីករាយនិងពាក្យដែលគួររលឹកហើយក៏គង់ក្នុងទីដ៏សមគួរព្រះបាទមធុរាជបុត្រលោកគង់នៅក្នុងទីដ៏សមគួរហើយមានព្រះបន្ទូលពាក្យនេះនឹងព្រះមហាកច្ឆាយនៈមានអាយុថាបបិទ្ធព្រះកច្ឆាយនៈដ៏ចម្រើនពួកព្រាហ្មណ៍នាំគ្នាពោលយ៉ាងនេះថាពួកព្រាហ្មណ៍ជាវណ្ណៈខ្ពស់ជុនដតេជាវណ្ណៈទាបពួកព្រាហ្មណ៍ជាវណ្ណៈសជុនដតេជាវណ្ណៈខ្មៅពួកព្រាហ្មណ៍បរិសុទ្ធជុនមិនមែនព្រាហ្មណ៍មិនបរិសុទ្ធឡើយពួកព្រាហ្មណ៍ជាបុត្ររបស់ព្រហ្មជាអរោកើតអំពីព្រះអស់ព្រហ្មមានព្រហ្មជាកំណើតព្រហ្មបានតតែងឲ្យកើតជាអ្នកទទួលមរតករបស់ព្រហ្មដូច្នេះស
េចក្តីនេះព្រះកច្ឆាយនៈដ៏ចម្រើននឹងពោលដូចម្តេចទៅវិញព្រះមហាកច្ឆាយនៈថ្វាយប្រពោធថាបពុតមហារាជសំលេងសុខសាយនេះតែងប្រកាសក្នុងលោកថាពួកព្រាហ្មណ៍ជាវណ្ណៈខ្ពស់ជនដទៃជាវណ្ណៈទាបជាដើមពេលជាអ្នកទទួលមរតករបស់ព្រំដូច្នេះដែលហេតុណាហេតុនោះអ្នកប្រាជ្ញក៏បីដឹងដល់បរិយាយដូចតទៅនេះបពុតមហារាជព្រះអង្គសម្គាល់សេចក្តីនោះដូចម្តេចបើក្សត្រក៏បីសម្រេចអធិរាជភាពដោយទ្រព្យដោយស្រូវដោយប្រាក់ឬដោយមាសតើក្សត្រអតីក៏បីជាអ្នកតាមឡើងមុនផ្ទុំក្រោយទទួលស្ដាប់ការអ្វីៗប្រព្រឹត្តអំពើជាទីគាប់ចិត្តពោលពាក្យជាទីស្រឡាញ់នៃក្សត្រនោះឬទេព្រាហ្មណ៍ក្តីវេស្សក្តីសត្យក្តីក៏បីជាអ្នកក្រោកឡើងមុនដេកក្រោយក្តីទទួលស្ដាប់ការអ្វីៗប្រព្រឹត្តអំពើជាទីគាប់ចិត្តពោលពាក្យជាទីស្រឡាញ់នៃក្សត្រនោះឬទេព្រះបាទមធុរីត្រាស់ថាបពុតព្រះកាយណៈដ៏ចម្រើនបើក្សត្រក៏បីសម្រេចអធិរាជភាពដោយទ្រព្យដោយស្រូវដោយប្រាក់ឬដោយមាសក្សត្រដទៃក៏ជាអ្នកត្រូវតាមឡើងមុនផ្ទុំក្រោយទទួលស្ដាប់ការអ្វីៗប្រព្រឹត្តអំពើជាទីគាប់ចិត្តពោលពាក្យជាទីស្រឡាញ់នៃក្សត្រនោះឯងព្រាហ្មណ៍ក្តីវេស្សក្តីសត្យក្តីក៏ជាអ្នកត្រូវក្រោកឡើងមុនដេកក្រោយទទួលស្ដាប់ការអ្វីៗប្រព្រឹត្តអំពើជាទីគាប់ចិត្តពោលពាក្យជាទីស្រឡាញ់នៃក្សត្រនោះឯងព្រះធរៈសួរបន្តទៀតថាបពុតមហារាជប្រសិនបើសេចក្តីត្រូវការរបស់វេស្សសត្យក្សត្រព្រាហ្មណ៍នឹងត្រូវសម្រេចដោយទ្រព្យស្រូវឬមានប្រាក់ហើយសត្យក្សត្រព្រាហ្មណ៍ត្រូវភ្ញាក់មុនផ្ទុំក្រោយត្រូវរងចាំស្ដាប់ទទួលបម្រើប្រព្រឹត្តឲ្យត្រូវចិត្តនិងត្រូវនិយាយពាក្យពីរោះចំពោះវេស្សយ៉ាងនោះឬមហារាជព្រះរាជាតបថាយ៉ាងនោះហើយលោកម្ចាស់កច្ឆាយនៈព្រះធរៈសួរបន្តទៀតថាបពុតមហារាជប្រសិនបើសេចក្តីត្រូវការរបស់សត្យវេស្សក្សត្រព្រាហ្មណ៍នឹងត្រូវសម្រេចដោយទ្រព្យស្រូវឬមានប្រាក់ហើយវេស្សក្សត្រព្រាហ្មណ៍ត្រូវភ្ញាក់មុនផ្ទុំក្រោយត្រូវរងចាំស្ដាប់ទទួលបម្រើប្រព្រឹត្តឲ្យត្រូវចិត្តនឹងត្រូវនិយាយពាក្យពីរោះចំពោះសត្យយ៉ាងនេះឬមហារាជព្រះរាជាតបថាបពុតលោកម្ចាស់កច្ឆាយនៈយ៉ាងនោះហើយព្រះធរៈសួរបន្តទៀតថាបពុតមហារាជប្រសិនបើសេចក្តីត្រូវការរបស់ព្រាហ្មណ៍វេស្សសត្យក្សត្រនឹងត្រូវសម្រេចដោយទ្រព្យស្រូវឬមាសប្រាក់ហើយវេស្សសត្យក្សត្រត្រូវភ្ញាក់មុនផ្ទុំក្រោយត្រូវរងចាំស្ដាប់ទទួលបម្រើប្រព្រឹត្តឲ្យត្រូវចិត្តនឹងត្រូវនិយាយពាក្យពីរោះចំពោះវេស្សយ៉ាងនោះឬមហារាជព្រះរាជាតបថាយ៉ាងនោះហើយលោកម្ចាស់កច្ឆាយនៈព្រះធរៈទើបសួរទៀតថាបពុតមហារាជកាលបើយ៉ាងនោះបុគ្គលទាំង4ពួកនេះរមែងជាអ្នកស្មើគ្នាមិនមែនឬតើមហារាជទ្រង់មានព្រះទ័យយល់យ៉ាងណាក្នុងបុគ្គលទាំង4ពួកនោះព្រះរាជាតបថាបពុតលោកម្ចាស់កច្ឆាយនៈកាលបើយ៉ាងនោះបុគ្គលទាំង4ពួកនេះជាអ្នកស្មើគ្នាទាំងអស់ខ្ញុំប្រកាសករណីមិនឃើញការផ្លាយផ្សេងគ្នាយ៉ាងណានេះមួយឡើយព្រះធរៈសួរបន្តបន្ថែមទៀតថាបពុតមហារាជសូមទ្រង់ជ្រាបនៅសេចក្តីនេះដោយហេតុផលដូចតទៅនេះទៀតប្រសិនបើក្សត្រព្រាហ្មណ៍វេស្សសូត្រៈស
សម្រាប់សត្វលួចត្រប់គេប្រព្រឹត្តខុសក្នុងប្រពន្ធកូនអ្នកដទៃនិយាយកុហកនិយាយញុះញង់និយាយពាក្យរុយរាឥតប្រយោជន៍ចិត្តរំពេចង់បានទ្រព្យរបស់គេមានចិត្តគិតជាបាបមានកាយយល់ខុសពេលបុគ្គលទាំងនោះស្លាប់ទៅហើយនឹងទៅកើតក្នុងអបាយភូមិទុគតិវិនិបាតនរកដូច្នេះឬមហាបពិត្រព្រះរាជាត្រាស់តបថាខ្ញុំប្រករណាបានស្ដាប់ធរៈវិចាររបស់ព្រះអរហន្តទាំងឡាយបុគ្គលធ្វើអំពើអាក្រក់ទាំងនោះក្រោយអំពីស្លាប់ហើយរមែងទៅកើតក្នុងអបាយភូមិដូចគ្នាទាំងអស់ព្រះគរៈសុទិដ្ឋាបពិត្រមហារាជប្រសិនបើយ៉ាងនោះបុគ្គលទាំង4ពួកនេះជាអ្នកស្មើគ្នាឬទេឬមានសេចក្តីផ្លាយផ្សេងពីគ្នាយ៉ាងណាព្រះរាជាត្រាស់តបថាបុគ្គលទាំង4ពួកនេះជាអ្នកស្មើគ្នាព្រមទាំងមិនឃើញការផ្លាយគ្នាត្រង់កន្លែងណានេះមួយឡើយព្រះគិរៈបានដោះស្រាយបញ្ហាជាច្រើនទៀតពញ្ញុលធ្វើឲ្យព្រះរាជាជល់តាមសេចក្តីពិតហើយក៏កើតសេចក្តីត្រេកអររីករាយចំពោះភាសិតទាំងនោះដែលព្រះមហាកច្ឆយនៈបានសម្ដែងហើយព្រះបាទមធុរាជអវន្តីបុត្រទ្រង់ត្រាស់សរសើរព្រះធរៈថាបពិត្រលោកម្ចាស់ធរៈវិចាររបស់លោកម្ចាស់ជាក់ច្បាស់ពេកណាស់លោកម្ចាស់បានសម្ដែងធម៌ដល់ខ្ញុំប្រករណាដោយអនេកបរិយាយដើម្បីឲ្យបានជាប្រយោជន៍ដល់ខ្ញុំប្រករណាប្រៀបដូចបុគ្គលផ្ការបស់ដែលផ្កាប់ប្រាប់ផ្លូវឲ្យដល់អ្នកវង្វេងផ្លូវដូចនេះជាដើមខ្ញុំប្រករណាសូមដល់លោកម្ចាស់កច្ឆយនៈផងព្រះធម៌និងព្រះសង្ឃថាជាសារណៈព្រះធរៈត្រាស់តបថាសូមមហាបពិត្រកុំយកអាត្មាជាសារណៈឡើយចូលយកព្រះពុទ្ធជាសារណៈវិញចុះព្រះបាទមធុរាជអវន្តីបុត្របានសួរព្រះធរៈថាឥឡូវនេះព្រះភគវាទ្រង់គង់ប្រថាប់នៅក្នុងទីណាព្រះសត្តាទ្រង់ប្រេតនៅពីទៅហើយព្រះរាជាទ្រង់សម្ដែងសេចក្តីជ្រះថ្លាក្នុងចិត្តថាប្រសិនបើខ្ញុំករណាបានជ្រាបដំណឹងថាព្រះមានព្រះភ័ក្ត្រទ្រង់គង់ប្រថាប់នៅក្នុងទីណាចម្ងាយ10យោជន៍20យោជន៍30យោជន៍ឬ100យោជន៍ក៏ដោយខ្ញុំប្រកករណានឹងចូលទៅគាល់ឲ្យបានប៉ុន្តែព្រះសង្ឃពុទ្ធស្ដាយរំលឹកខណ្ឌបរិណិព្វានទៅហើយហេតុដូច្នេះខ្ញុំប្រកករណាសូមដល់ព្រះពុទ្ធអង្គនោះផងព្រះធម៌និងព្រះសង្ឃថាជាសារណៈជាទីពឹងទីរលឹកសូមលោកម្ចាស់កច្ឆយនៈចាំទុកខ្ញុំប្រកករណាថាជាឧបាសកអ្នកដល់នៅព្រះរតនត្រ័យស្មើដោយជីវិតផងចុះដោយសរុបហេតុផលបានថាមនុស្សជើងទាំងអស់គ្នាមានភាពស្មើគ្នាគ្រប់វណ្ណៈដែលថាមានការផ្លាយផ្សេងគ្នានោះក៏ដោយសារអំពើល្អនិងអាក្រក់ប៉ុណ្ណោះមានធម្មកថាដែលព្រះមហាកច្ឆយនៈទេបានឲ្យអវាទដល់ភិក្ខុទាំងឡាយដែលមានប្រកាសក្នុងគម្ពីរខុទ្ទកនិកាយថេរគាថាដោយសេចក្តីថាគ្រាមួយព្រះមហាកច្ឆយនៈទេបានឲ្យអវាទដល់ភិក្ខុច្រើនរូបដោយសារភិក្ខុទាំងនោះនាំគ្នាលះបង់ក្នុងការធ្វើសមណធម៌បែរមកត្រេកអរក្នុងការងារជាប់ក្នុងរសអាហារជាអ្នកពេញចិត្តនឹងពួកគណៈរស់នៅច្រើនទៅដោយសេចក្តីប្រាថ្នាទើបព្រះថេរៈឲ្យអវាទថាបព្វជិតមិនគប្បីធ្វើនៅកម្មច្រើនទេគប្បីលះបង់ជន់បាបប្រមិត្តមិនគប្បីខ្វល់ខ្វាយដើម្បីលាភទេព្រោះបព្វជិតអ្នកខ្វល់ខ្វាយជាប់ចិត្តក្នុងរសរមែងលះបង់ប្រយោជន៍ដែលនាំមកនៅសេចក្តីសុខការថ្វាយបង្គំនិងការបូជាក្នុងត្រកូលទាំងឡាយ
ពួកព្រះអរិយដឹងច្បាស់នៅការថ្វាយបង្គំនិងការបូជានោះថាដូចជាភក់ទាំងដឹងថាជាសដ៏ឆ្មាគេកំរដកបានជាគ្រឿងសក្ការៈដែលបុរសអាក្រក់លះបង់បានដល់កំរបុគ្គលមិនគប្បីសាទនៅអំពើអាក្រក់ដោយខ្លួនឯងព្រោះបំពេញទុកដល់សត្វដទៃទាំងមិនគប្បីញោមបុគ្គលដទៃឲ្យសាទនៅអំពើអាក្រក់នោះព្រោះថាសត្វទាំងឡាយមានកម្មជាផៅពងបុគ្គលជាចៅព្រោះពាក្យអ្នកដទៃក៏ទេបុគ្គលជាអ្នកប្រាជ្ញព្រោះពាក្យអ្នកដទៃក៏ទេបុគ្គលដឹងខ្លួនឯងយ៉ាងណាសូម្បីពួកទេវតាក៏ដឹងបុគ្គលនោះដូច្នោះដែរពួកជួនផ្ដេសផ្ដាសរមែងមិនដឹងច្បាស់ថាយើងទាំងឡាយនឹងលំបាកក្នុងលោកនេះតែពួកជួនណាដឹងច្បាស់ក្នុងដំណើរនោះការជំនួសតែស្ងប់រងាប់ទៅអំពីសំណាក់ពួកជួននោះបុគ្គលប្រកបដោយបញ្ញាបើទុកជាអស់សម្បត្តិរលីងធេងក៏ឈ្មោះថារស់នៅឯបុគ្គលមានសម្បត្តិឈ្មោះថាមិនរស់នៅព្រោះការមិនបាននៅបញ្ញាបុគ្គលរមែងស្ដាប់នៅសំឡេងទាំងអស់បានដោយសារត្រជាបុគ្គលមានចក្ខុរមែងឃើញរូបគ្រប់យ៉ាងចំណែកអ្នកប្រាជ្ញមិនគួរលះចោលឬប្រកាន់នៅអារម្មណ៍ទាំងពួងដែលខ្លួនឃើញហើយឬហើយឡើយបុគ្គលអ្នកមានភ្នែកក៏បីធ្វើដូចជាខ្វាក់បុគ្គលអ្នកមានត្រជាក៏បីធ្វើដូចជាថ្លង់បុគ្គលអ្នកមានបញ្ញាក៏បីធ្វើដូចជាគោបុគ្គលអ្នកមានកម្លាំងក៏បីធ្វើដូចជាអ្នកខ្សោយកម្លាំងតែការបើហេតុមិនគួរធ្វើកើតឡើងហើយត្រូវដេកដូចជាស្លាប់ជីវប្រវត្តិរបស់ព្រះមហាកច្ឆាយនធិលោកមានភាពឆ្លាតក្នុងការចែកសេចក្តីសង្ខេបឲ្យពុទ្ធស្ដាប់បានលោករំលត់ខណ្ឌបរិនិព្វានក្រោយពីព្រះមានព្រះភិយស្ដេចរំលត់ខណ្ឌបរិនិព្វានហើយដោយមានការសម្ដែងទុកក្នុងមធ្យរសូត្រហើយប៉ុន្តែថាស្ថានទីដែលព្រះមហាកច្ឆាយនធិបរិនិព្វាននោះមិនបានឃើញមានការពោលទុកក្នុងទីកន្លែងណានេះមួយឡើយជីវប្រវត្តិរបស់ព្រះមហាកច្ឆាយនធិចប់សូមគោរពអញ្ជើញពុទ្ធបរិស័ទលោកអ្នកស្ដាប់អនុមោទនាជីវប្រវត្តិរបស់ព្រះមហាកបិណ្ឌធិដែលជាអេតតកៈផ្នែកខាងឲ្យអវាទដល់ពុទ្ធិកោជីវៈប្រវត្តិរបស់ព្រះកបិណ្ឌធិនេះព្រះមានព្រះភិយទ្រង់សម្ដែងតាមដែលព្រះអង្គគង់ប្រថាប់នៅវត្តចេតពន្ធនាក្រុងសាវត្ថីដែលមានមកនៅក្នុងអត្ថកថាគម្ពីរធម្មបទនៃបណ្ឌិតវគ្គក្នុងរឿងមហាកបិណ្ឌមានក្នុងអត្ថកថាបរមត្ថទីបនីដែលអធិប្បាយសេចក្តីបាលីគម្ពីរខុទ្ទកនិកាយសារគាថានឹងមានក្នុងអត្ថកថាមនោរដ្ឋបុរលីដែលអធិប្បាយសេចក្តីបាលីគម្ពីរខុទ្ទកនិកាយឯកនិបាតមានសេចក្តីថាការកសាងបុណ្យបារមីក្នុងអតីតជាតិដែលកន្លងមកប្រមាណរាប់តាំងអំពីបច្ចុប្បន្នត្រឡប់ថយក្រោយទៅបាន100,000កាប់ក្នុងពុទ្ធកាលនៃព្រះសម្មាសម្ពុទ្ធបទមុទ្ទរៈកបិណ្ឌកុលបុត្រនោះបានកើតនៅក្នុងនគរហង្សវតីថ្ងៃមួយកបិណ្ឌកុលបុត្របានទៅស្ដាប់ព្រះធម៌ទេសនានៅឯវត្តបានឃើញព្រះបទមុទ្ទរៈទ្រង់តែងតាំងភិក្ខុមួយរូបទៅក្នុងតំណែងប្រសើរជាងភិក្ខុសាវកទាំងឡាយផ្នែកខាងឲ្យអវាទដល់ភិក្ខុក៏នឹកចង់បាននៅតំណែងដោយភិក្ខុរូបនោះដែរទើបធ្វើអធិការកុសលគឺរៀបចំការប្រគេនចង្ហាន់ដល់ភិក្ខុសង្ឃទាំងឡាយមានព្រះបទមុទ្ទរៈសម្ពុទ្ធជាប្រធានដរាប់អស់7ថ្ងៃ
លោកដល់ថ្ងៃទី7ក៏បានប្រាថ្នាតំណែងនោះចំពោះព្រះភ័ក្រនៃព្រះបទមុត្តរៈអង្គនោះចាប់ដើមតាំងពីពេលនោះមកលោកព្យាយាមបំពេញបុណ្យកុសលរហូតអស់ជីវិតកាលកបិនស្លាប់អំពីជាតិនេះទៅដោយអំណាចបុណ្យកុសលដែលលោកបានធ្វើហើយធ្វើឲ្យកបិនមានការត្រៃរង្គាត់ទៅមនុស្សទេវតាអស់កាលដ៏យូរអង្វែងប៉ុន្តែការប្រព្រឹត្តទៅនៃជីវិតរបស់លោកសំបីយូរយ៉ាងនឹងក៏ដោយកបិនមិនធ្លាប់ទៅកើតក្នុងទុគតិគឺស្ថានទីដែលលំបាកឡើយនេះកើតឡើងដោយផលនៃសេចក្តីល្អដែលលោកធ្វើទុកនោះឯងត្រង់នេះសំនឹងពុទ្ធតម្រាស់ថាធ្វើល្អបានល្អព្រះមហាកបិលទេការដែលត្រៃរង្គាត់ក្នុងសង្សារវដ្តការស្លាប់កាត់ស្លាប់មានជាតិមួយលោកបានកើតជាជាងបំបាញ់ដែលស្ថិតនៅក្បែរក្រុងពារាណសីក្នុងយុគសម័យនោះមានព្រះបច្ចេកពុទ្ធកើតឡើងក្នុងលោកប្រមាណ1000រូបអាស្រ័យនៅក្នុងព្រៃហំពៀនអស់8ខែហើយនាំគ្នានិមន្តមករកទីអាស្រ័យនៅក្បែរផ្ទះរបស់អ្នកស្រុកអស់4ខែក្នុងរដូវភ្លៀងដូច្នេះឯងជានិច្ចថ្ងៃមួយព្រះបច្ចេកពុទ្ធទាំងនោះហោះមកចុះក្បែរក្រុងពារាណសីហើយបញ្ជូនព្រះបច្ចេកពុទ្ធប្រមាណ8រូបទៅកាន់សំណាក់របស់ព្រះបាទពារាណសីដើម្បីទូលសូមឲ្យព្រះរាជាទ្រង់ជួយចាត់ចែងក្នុងការកសាងសេនាសនៈនោះថ្ងៃដែលព្រះបច្ចេកពុទ្ធ8រូបនិមន្តចូលទៅរកព្រះបាទពារាណសីនោះជាថ្ងៃដែលត្រៀមក្នុងការច្រត់ព្រះនិគលដែលនឹងប្រព្រឹត្តទៅក្នុងថ្ងៃស្អែកព្រះបាទពារាណសីទ្រង់ជាប្រំណងថាព្រះបច្ចេកពុទ្ធទាំងឡាយនិមន្តមកទើបស្ដេចចេញទៅទទួលនិងតាំងសួរថាលោកម្ចាស់គ្រប់អង្គនិមន្តមកមានការអ្វីព្រះបច្ចេកពុទ្ធទាំងនោះពោលថាមហាបព្វិតអាត្មាមកនេះដើម្បីទូលសូមឲ្យមហាបព្វិតជួយចាត់ចែងទីសេនាសនៈសម្រាប់ស្នាក់អាស្រ័យដល់ព្រះបច្ចេកពុទ្ធទាំងឡាយប្រមាណ1000រូបព្រះបាទពារាណសីកាលបើទ្រង់ជ្រាបនៅរឿងនោះហើយទើបត្រាស់ថាលោកម្ចាស់ទាំងឡាយថ្ងៃនេះខ្ញុំព្រះអង្គមិនមានឱកាសនឹងទៅជួយធ្វើធុរៈឲ្យដល់លោកម្ចាស់ទាំងឡាយបានទេព្រោះថ្ងៃស្អែកនេះនឹងមានវត្តមង្គលគឺការច្រត់ព្រះនង្គ័លនឹងជាកិច្ចធុរៈដែលខ្ញុំព្រះអង្គត្រូវធ្វើបុណ្យប្រចាំឆ្នាំប៉ុន្តែ3ថ្ងៃទៀតទើបហើយធុរៈកាលបើព្រះរាជាត្រាស់យ៉ាងនេះហើយក៏មិនបាននិមន្តព្រះបច្ចេកពុទ្ធទាំងឡាយទុកព្រះបច្ចេកពុទ្ធទាំងនោះទើបនាំគ្នានិមន្តចេញចាកអំពីទីនោះទៅដើម្បីទៅកាន់ស្រុកដទៃជិតគ្នានឹងក្រុងពារាណសីដែរគ្រានោះឯងភរិយារបស់ជាងដំបានដែលត្រូវមានធុរៈទៅកាន់ក្រុងពារាណសីបានជួបនឹងព្រះបច្ចេកពុទ្ធទាំងនោះទើបលើកដៃសំពះហើយសាកសួរថាបបិទ្ធលោកម្ចាស់ដ៏ចម្រើនលោកម្ចាស់ទាំងឡាយនិមន្តមកស្រុកនេះមានបំណងអ្វីឬព្រះបច្ចេកពុទ្ធទាំងនោះតបថាមនាលឧបាសិកាពួកអាត្មានិមន្តមកទីនេះដើម្បីរកទីស្នាក់អាស្រ័យនៅក្បែរស្រុកក្នុងរដូវភ្លៀងដែលមានរយៈពេល4ខែព្រោះការនៅក្នុងព្រៃក្នុងរដូវនេះមានសេចក្តីលំបាកច្រើនទើបនាំគ្នានិមន្តចេញអំពីព្រៃមកស្វែងរកទីស្នាក់អាស្រ័យភរិយារបស់ជាងលំបានជ្រាបបំណងរបស់ព្រះបច្ចេកពុទ្ធទាំងឡាយហើយកើតសេចក្តីជ្រះថ្លាក៏បាននិមន្តថាបបិទ្ធលោកម្ចាស់ដ៏ចម្រើនទាំងឡាយថ្ងៃស្អែកនេះសូមលោកម្ចាស់និមន្តមកទទួលភិក្ខារបស់ខ្ញុំព្រះករុណាព្រះបច្ចេកពុទ្ធប្រាប់ថាពួកអាត្មាមានច្រើនរូបណាស់ភរិយាជាងលំបានសួរថាលោកម្ចាស់ទាំងអស់មានប្រមាណរូបពួកអាត្មាមាន1000រូប
ពេលជាជាងដំបានស្ដាប់ហើយក៏សប្បាយចិត្តទៅពលថាបបិទ្ធលោកម្ចាស់ដល់ចម្រើនទាំងឡាយចំនួនលោកម្ចាស់ទាំងឡាយស្មើនឹងចំនួនផ្ទះដែលនៅក្នុងស្រុកនេះគ្រប់គ្រាន់ចំនួន1000រូបល្មមហេតុនេះសូមលោកម្ចាស់ទាំងឡាយនិមន្តទទួលនៅភិក្ខារបស់ខ្ញុំក្នុងថ្ងៃស្អែកនេះសូមបីទីស្នាក់អាស្រ័យរបស់លោកម្ចាស់ទាំងឡាយពួកខ្ញុំនឹងរៀបចំធ្វើប្រគេនឲ្យគ្រប់រូបព្រះបច្ចេកពុទ្ធទាំងនោះព្រមទទួលការនិមន្តដោយអាការៈស្ងៀមភរិយារបស់ជាងដំបានក្រោយពីបាននិមន្តព្រះបច្ចេកពុទ្ធហើយទើបប្រញាប់ប្រញាល់ចូលទៅកាន់ស្រុកដើរប្រកោបប្រកាសអំពាវនាវឲ្យអ្នកស្រុកទាំងនោះដឹងថាយើងបានជួបព្រះបច្ចេកពុទ្ធប្រមាណ1000រូបហើយយើងបាននិមន្តលោកទុកសូមអ្នកទាំងឡាយជួយគ្នារៀបចំអាសនៈរៀបចំចង្ហាន់បិណ្ឌបាតជាដើមដើម្បីប្រគេនលោកម្ចាស់នៅក្នុងថ្ងៃស្អែកនេះហើយនាងឲ្យស្វាមីជួយគ្នាសង់បារម្ភឡើងក្នុងទីពាក់កណ្ដាលភូមិទាំងឲ្យគេត្រៀមអាសនៈរៀបរយរងចាំទទួលព្រះបច្ចេកពុទ្ធទាំងឡាយនិមន្តមកថ្ងៃស្អែកឡើងព្រះបច្ចេកពុទ្ធទាំងអស់និមន្តមកដល់រោងបារម្ភនោះពួកអ្នកស្រុកនិមន្តលោកឲ្យគង់លើអាសនៈដែលរៀបចំទុកហើយនាំយកចង្ហាន់បិណ្ឌបាតមកប្រគេនលោកកាលបរិយស្រេចសពកិច្ចការក្នុងការឧបត្ថម្ភនោះហើយភរិយារបស់ជាងដំបាញនាំពួកស្រីទាំងឡាយក្នុងស្រុកនោះចូលទៅរកព្រះបច្ចេកពុទ្ធហើយថ្វាយបង្គំអរតនីព្រះបច្ចេកពុទ្ធទាំងនោះដើម្បីឲ្យចាំវស្សានៅក្បែរស្រុករបស់ខ្លួនលំដាប់តទៅភរិយារបស់ជាងដំបាញបានសូមសំណូមពរឲ្យស្វាមីគ្រប់រូបជួយចាត់ចែងទីសេនាសនៈប្រគេនចំពោះព្រះបច្ចេកពុទ្ធទាំងឡាយពួកអ្នកស្រុកបានព្រមព្រៀងគ្នាចាត់ចែងទីសេនាសនៈប្រគេនគ្រប់ព្រះអង្គថែមទាំងបានទំនុកបំរុងនិងប្រព្រឹត្តប្រតិបត្តិយ៉ាងល្អរហូតអស់ត្រៃមាសលោកដល់ពេលចេញវស្សាហើយឧបាសិកាដែលជាភរិយារបស់ជាងដំបានបានដឹកនាំឲ្យមិត្តសម្លាញ់ថ្វាយសម្ពុទ្ធសម្រាប់ធ្វើជាវរដល់ព្រះបច្ចេកពុទ្ធទាំងឡាយមិត្តសម្លាញ់ទាំងនោះបានថ្វាយសម្ពុទ្ធដែលមានតម្លៃមួយផ្ទាំង1000កហាបណៈប្រគេនដល់ព្រះបច្ចេកពុទ្ធគ្រប់រូបដោយសទ្ធាជ្រះថ្លាចំណែកព្រះបច្ចេកពុទ្ធទាំងឡាយអនុមោទនាគាថាហើយក៏លាពួកអ្នកស្រុកទាំងនោះទៅវិញចំណែកអ្នកស្រុកទាំងនោះកាលបានស្លាប់អំពីជាតិនេះទៅហើយបានទៅកើតនៅក្នុងស្ថានតាវតឹងមានឈ្មោះថាគណៈទេវបុត្រសោយទិព្វសម្បត្តិរហូតអស់កាលជួអង្វែងមកដល់កាលនៃព្រះសម្មាសម្ពុទ្ធកស្សបៈស្ដេចឧបរិកឡើងក្នុងលោកគណៈទេវបុត្រទាំងនោះចិត្តិមកកើតនៅក្នុងត្រកូលកដំពីកៈនីក្រុងពារាណសីឯជាងដំបានបានមកកើតជាបុត្ររបស់កដំពីចំណែកឯភរិយារបស់ជាងដំបានបានមកកើតជាធីតារបស់កដំពីត្រកូលមួយទៀតកាលបើជនទាំងនោះធំពេញវ័យហើយត្រកូលទាំងពីរនោះក៏បានរៀបចំ